យល់ពីអត្តន័យស្នេហ៍ពេលមានអូនក្បែរបងមិនចេញថែរឿងសាពេលបានបងរកជីវ៉ាទើបបងដឹងថាអូនពិតមានដុំលៃមេឃប្រែងងងឹតក្នុងចិត្តកាន់តែគិតច្រើនដំណក់ភ្លៀងផ្ដើមឲ្យបងកាន់តែនឹកអូនស្ដាប់តែភ្លៀងអង្រួនបេះដូងថាបានមើលថែអូនតែគ្រប់យ៉ាងត្រឹមក្ដីស្រមៃពេលភ្លៀងបងចាំបានមានរុងកលយ៉ាមានអូនក្បែរប្រាណប្រាប់បងថាអូនរងាណាប៉ុន្តែពេលនេះគ្រប់យ៉ាងបានផ្ទុយស្រឡាំងអ្វីអ្វីបដូរផ្លាស់អូនចាក់ចេញលែងត្រឡប់មេកំពុងភ្លៀងហើយអូនណាយតើរងាទេគ្មានមងនៅក្បែរតើមានមេរងាទេថ្លៃបងសែនបារម្ភចង់ដឹងតើអ្នកណាមួយដែលមើលថែថ្លៃសង្សារចាស់ម្នាក់នេះបារម្ភថ្លៃពេកចង់ណាគិតច្រើនដំណងភ្លៀងផ្ដើមឲ្យបងកាន់តែនឹកអូនស្ដាប់តែភ្លៀងអង្រួនបេះដូងថាបានមើលថែអូនតែគ្រប់យ៉ាងត្រឹមក្ដីស្រមៃពេលភ្លៀងបងចាំបានមានរុងកលយ៉ាមានអូនក្បែរប្រាណប្រាប់បងថាអូនរងងាណាប៉ុន្តែពេលនេះគ្រប់យ៉ាងបានផ្ទុយស្រឡាំងអ្វីអ្វីបដូរផ្លាស់អូនចាក់ចេញលែងត្រឡប់មេកំពុងភ្លៀងហើយអូន
បារម្ភទាំងឡាយពេលចំណាយមិនកំពុងភ្លៀងហើយអូនហើយតើរងងារទេគ្មានបងនៅក្បែរតើមានមេរងងារទេថ្លៃបងសែនបារម្ភសងសើចាស់ម្នាក់នេះបារម្ភថ្លៃពេលចំ